សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំគិរីនៅក្នុងវីដេអូថ្មីនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅការដើរដំណើរការកម្មវិធី Google Drive នៅលើ Windows Explorer អ្នកទាំងអស់គ្នាដំបូងឡើយខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាទៅលើកម្មវិធី OneDrive ដែលដាក់ដំណើរការលើកម្មវិធី Windows Explorer អញ្ចឹងនេះគឺជា Cloud OneDrive ហើយអ្នកទាំងអស់គ្នាអាច access file នៅទីនេះបានដោយធម្មតាអ្នកទាំងអស់គ្នាអាចប្រើប្រាស់ file ដែលមានស្រាប់នៅទីនេះហើយក៏អាច upload file ថ្មីផងដែរហើយ file នោះនឹង synchronize ជាមួយនឹងកម្មវិធី OneDrive តែម្ដងដូចគ្នាដែរជាមួយនឹងកម្មវិធី Google Drive នៅពេលដែលអ្នកគ្នាដាក់ដំណើរការដូចជាមួយនឹងកម្មវិធី OneDrive បែបនេះអ្នកគ្នាអាចប្រើប្រាស់ file ដែលមានស្រាប់ហើយក៏អាច upload ដើម្បី file នោះ synchronize ជាមួយនឹង Google Drive នៅលើ internet ដែរទាំងអស់គ្នាដើម្បីអាចដាក់ដំណើរការបានដំបូងឡើយអ្នកគ្នាគ្រាន់តែចូលកម្មវិធី browser ដែលអាច download កម្មវិធីបានហើយបន្តមកទៀតអ្នកគ្នា search ពាក្យ Google File Streamបន្តមកទៀតអ្នកគ្នាយកកន្លែង Deploy Google Drive for Desktop ហើយបន្តមកទៀតអ្នកគ្នា scroll ចុះក្រោមបន្តិចហើយអ្នកគ្នាឃើញពាក្យ Windows នេះតើមកអ្នកគ្នាចុច download តែម្ដងបន្ទាប់ពី download file រួចរាល់អ្នកគ្នាគ្រាន់តែចូលទៅកន្លែង file Windows Explorer ហើយយកកន្លែង download នេះហើយអ្នកគ្នាចុចដំឡើងកម្មវិធីនឹងតែម្ដងអ្នកគ្នាចុច installបន្តមកទៀតអ្នកគ្នាចូលមកត្រង់នេះហើយអ្នកគ្នាចុចកន្លែង icon របស់ Google Drive ហើយបន្តមកអ្នកគ្នាធ្វើការ sign in ជាមួយនឹងកម្មវិធី email address របស់អ្នកទាំងអស់គ្នានៅទីនេះអ្នកគ្នាចុចកន្លែង setting នេះហើយបន្តមកអ្នកគ្នាចុច pass នៅពេលដែលអ្នកទាំងអស់គ្នាចុច sign in ហើយ pass ហ្នឹងអ្នកគ្នាចូលមក setting ម្ដងទៀតហើយអ្នកគ្នាចុច resume sign in ឡើងវិញអូខេឥឡូវនេះ everything up to date អញ្ចឹងតើគ្នាគ្រាន់តែចូលទៅក្នុងកម្មវិធី Windows Explorer ម្ដងទៀតបន្តមកតើគ្នានឹងឃើញកម្មវិធី Google Drive ហើយទីនេះតើគ្នានេះគឺជាកម្មវិធី Google Drive របស់អ្នកទាំងអស់គ្នាដែលនៅទីនេះតើគ្នាចុច Google Drive ហើយតើគ្នាឃើញ file របស់អ្នកទាំងអស់គ្នាទីនេះតើគ្នាអាចប្រើប្រាស់ file នៅទីនេះដូចជា upload ឬក៏ log គឺវានឹង synchronize ជាមួយគ្នាអរគុណដល់អ្នកដែលបានចូលរួមទស្សនាវីដេអូនេះពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូក្រោយ